ដោយផ្ដាមដោយលោកប្រធានាធិបតីចិនស៊ីជីនពីងកាត់ពី10ឆ្នាំមុន ដើម្បីបញ្បង្ហាញអំពីឥទ្ធិពលពាណិជ្ជកម្មដ៏ចៃចាំងរបស់ចិននៅលើពិភពលោកគំរោងផ្លូវសូត្រថ្មីឬគំរោងផ្លូវមួយខ្សែក្រវ៉ាត់មួយប្រ მო មផ្ដុំជាង150ប្រទេសរាប់តាំងពីអ៊ីរ៉ាកាយដល់ศรีឡង្ការភូមាម៉ាឡេស៊ីដល់មណ្ឌលភ្លេចទីបណ្ដាប្រទេសនៅអាហ្វ្រិក។ដើម្បីសម្ raiz គំរោងនេះចិនបានផ្ដល់ប្រាក់កម្ចីដល់មហាមារដល់បណ្ដាប្រទេសមានចំនួនទាបនិងមត្យមសម្រាប់សាងសង់ហេដ្ឋារចនាសម្ព័ន្ធដូចជាកំពង់ផែស្ពានផ្លូវដាយឬក៏ផ្លូវថ្នល់លបឿនលឿន។ ឥឡូវដល់វេលាដែលបណ្ដាប្រទេសក្រៃក្រោក្នុងមជ្ឈមទាំងអស់នោះត្រូវសងប្រាក់ដើមហើយនេះបើតាមរបាយការណ៍អេតដាតារបស់វិជាស្ថានស្វាយជ្រាវ College <coughs> of William and Mary ចេញផ្សាយកាលពីថ្ងៃច័ន្ទទី6វិច្ឆិកាឆ្នាំ2023បានផ្ជាកកថាកូនបំណលត្រូវសងប្រាក់ដើមឲ្យបាន75%នៅយ៉ាងយូរត្រឹមដំណាច់ទូសវ័ត បាទតាមការវិភាគតិនណៃស្ដីអំពីកម្ចីហិរញ្ញវត្ថុចិនក្នុង165ប្រទេសដែលមានកម្រងសរុបចិត្ត21,000កម្រងអេតដេតាយល់ថាក្នុង1ឆ្នាំ1ឆ្នាំពេលកາງព្រមផ្ដោតចំនួននិងកម្ចីហិរញ្ញវត្ថុប្រមាណ780,000លៀនដុល្លារដល់បណ្ដាប្រទេសក្រីក្រនិងមានចំនួនមតិជុំទល់នឹងអាមេរិកដែលព្រមត្រឹមតែ60,000លៀនដុល្លារប៉ុណ្ណោះក្នុង1ឆ្នាំចំពោះក្រុមប្រទេសដូចគ្នា ដូចនេះមានន័យថាចិនគឺជាមជ្ឈមាចាស់បំណុលដល់ធម៌ជាងគេនៅលើពិភពលោកជាផ្លូវការជាសរុបដោយមិនរាប់ បញ្ជូនការប្រាក់ចិនកំពុងតែក្តាប់បំណុលដ้ามចំនួនយ៉ាងហើយណាស់1100លានដុល្លារសហរដ្ឋអាមេរិកនេះបតាការបញ្ជារបស់អេដដេលតាដែលបានស្មានទាតថា80%នៃប្រាក់បំណុលបរទេសដែលជំពាក់ចិននៅលើពិភពលោកគឺជាបំណុលអភិវឌ្ឍជួយទ្រទ្រង់ប្រទេសកំពុងតែមានបញ្ហាហិរញ្ញវត្ថុនាពេលបច្ចុប្បន្ននេះថ្មីបើជាផ្លូវការសកម្មជននៃគម្រោងផ្លូវសូតថ្មីចិនអួតអាងថាគម្រោងបានពំ្នំ្នលធនធាននិងគํานានអភិវឌ្ឍដល់បណ្ដាប្រទេសក ក្រៅដ៏ច្រើនមែនក៏ប៉ុន្តែសម្រាប់អ្នកប្រឆាំងក្រុមហ៊ុនចិនទទួលបន្ទុកសាងសង់ហេដ្ឋារចនាសម្ព័ន្ធនានាគ្មានតម្លាភាពផ្នែកតម្លៃសាងសង់ទេប្រទេសខ្លះមានជាអាតမ ਲੇ សីឬក៏ภูมิเมียកំពុងតែសាក់លបងចរចាជាមួយចិនឡើងវិញដើម្បីសម្រាលបន្ទុកហិរញ្ញវត្ថុរបស់ខ្លួន